អ្នកនាំពាក្យក្រុមប្រឹក្សាសន្តិសុខជាតិរបស់សេតវិមានលោកចនខឺប៊ីបាននិយាយកាលពីថ្ងៃអង្គារថាក្រុមទាហានស៊ីឈ្នួររុស្ស៊ីវ៉ាងណឺក្រុបកំពុងត្រៀមរៀបចំផ្ដោប្រព័ន្ធខែលការពារដែនអាកាសទៅឲ្យប្រទេសអ៊ីរ៉ង់និងក្រុមប្រដាប់អាវុធហេសប៊ូឡារបស់លីបង់លោកចនខឺប៊ីបានប្រាប់អ្នកសារព័ត៌មានក្នុងអំឡុងពេលសិក្ខាសាលា លោកចនខឺប៊ីបានប្រាប់អ្នកសារព័ត៌មានក្នុងអំឡុងពេលសិក្ខាសាលាមួយថាក្រុមទាហានស៊ីឈ្នួរវ៉ាងណឺក្រុបតាមបញ្ជារបស់រដ្ឋាភិបាលរុស្ស៊ីកំពុងរៀបចំផ្ដល់សមត្ថភាពការពារដែនអាកាសដល់ក្រុមហេសប៊ូឡាឬអ៊ីរ៉ង់ហើយអាមេរិកក៏នឹងតាមដានយ៉ាងដិតដល់នៅរាល់សកម្មភាពផ្ទៃសម្ភារៈយោធានាមួយក៏ដូចជាឆ្លើយតបជាមួយនឹងការដាក់ទណ្ឌកម្មផងដែរអ្នកនាំពាក្យរូបនេះបានលើកឡើងថាយើងពិតជាបានត្រ
ជាពិសេសការផ្ដល់ក្របបែកទម្លាក់ពីលើអាកាសនិងក្របកំភ្លើងរបស់អ៊ីរ៉ង់ទៅឲ្យរុស្ស៊ីសម្រាប់ការប្រើប្រាស់ក្នុងសមរភូមិប្រយុទ្ធនៅអ៊ុយក្រែនព្រោះវាបង្ហាញឲ្យឃើញថារដ្ឋាភិបាលទីក្រុងតេហេរ៉ង់កំពុងពង្រីកភាពជាដៃគូយោធាជាមួយសម្ព័ន្ធមិត្តរបស់ខ្លួនទន្ទឹមនោះលោកបានព្រមមានថាទម្លាក់ទំនងការពារជាតិដែលកំពុងពង្រីកខ្លួនរបស់អ៊ីរ៉ង់នឹងរុស្ស៊ីគឺមិនល្អនោះទេទាំងសម្រាប់